ជាតិរំទាំងព្រះសង្ឃទាំងពីរគណៈទាំងក្នុងនិងក្រៅប្រទេសក្នុងពិភពលោករំទាំងបងប្អូនប្រុសស្រីតាមបណ្ដាញ Facebook ជាទីគោរពនិងជាទីស្នេហាថ្ងៃនេះគឺព្រះបង្គំនរោត្តមសរាមរិទ្ធសូមឆ្លើយនឹងសំណួរដែលបងប្អូនរួមជាតិផ្ញើសារមកសួររូបខ្ញុំស្ដីអំពីទី1តើនរោត្តមសីហនុជាកូនបង្កើតរបស់ព្រះបាទនរោត្តមសរាមរិទ្ធមែនឬមិនមែនទី2តើនរោត្តមសីហនុចេញពីប្រភពណាមករូបខ្ញុំសរាមរិទ្ធជាចៅបង្កើតរបស់ព្រះបាទនរោត្តមសរាមរិទ្ធសូមឆ្លើយនៅសំណួរដែលមានសេចក្តីសង្ខេបដូចតទៅក្នុងឆ្នាំ1917ទៅទល់នឹងឆ្នាំ1921ព្រះបាទនរោត្តមសរាមរិទ្ធនិងមហាក្សត្រយានីកុសុមៈមារីរតន៍ពុំមានបត្រាបត្រីទេក្រោយពីព្រះបាទនរោត្តមសរាមរិទ្ធបំភៀសនាងសរាមពៅនិងបត្រានរោត្តមសរាមរុនមានអាយុ3ឆ្នាំចេញពីព្រះបរមរាជវាំងស្រុកខ្មែរទៅផ្ញើនឹងស្ដេចស្រុកធៀមសៀមក្នុងឆ្នាំ1921បង្កក់ក្រុងថេបមហានគរខ្ញុំសូមលើកយកប្រវត្តិនិងបង្ហាញមុខបីសាយួនម្នាក់ឈ្មោះសុំបាកំណើតរស់នៅព្រៃនគរឪពុកយួនម្ដាយយួនដែលពួកយួនយឹកមីងយកមកបង្កប់ក្នុងព្រះបរមរាជវាំងជាចារកិច្ចរបស់យួនដើម្បីកំចាត់និងសម្លាប់វង្សានុវង្សរាជវង្សក្នុងព្រះបរមរាជវាំងទាំង4តកូលគឺស៊ីសវ័តនរោត្តមយុគន្ធរសុធារស់ហេតុអ្វីក៏មហាក្សត្រយានីកុសុមៈមារីរតន៍ស្រឡាញ់ទុកចិត្តស្និទ្ធស្នាលជាមួយលោកសំវាទៅណាមកណាឲ្យលោកសំវាជូនដំណើរទៅបីនរោត្តមសីហនុដោយកូនបង្កើតខ្ញុំសូមធ្វើសក្តីប្រៀបប្រដូចពីប្រជាជាតិកន្លងមកហើយដែលនិយាយតតហើយបំភ្លេចចោលទៅវិញនរោត្តមសីហនុមុខមាត់ពណ៌សម្បល់រូបរាងដៃជើងចរិយាមារយាទសម្ដីដំណើរកម្ពស់ពុំដូចព្រះបាទនរោត្តមសរាមរិទ្ធតតទេសោះព្រោះឲ្យដូចកន្លែងណាបន្តិចក៏គ្មានដែរមតិជាច្រើនបាននិយាយថានរោត្តមសីហនុដូចលោកសម្បាបេះបិទទាំងដំណើរទាំងរូបរាងទាំងមុខមាត់ទាំងសម្ដីសម្ដៅទាំងចរិយាមារយាទចំពោះរូបខ្ញុំសរាមរិទ្ធក៏មានមតិយល់ស្របនឹងប្រជាជាតិទាំងក្នុងនិងក្រៅប្រទេសដែរគឺមតិយល់ស្របជាមួយគ្នាខ្ញុំសូមថ្លែងនូវសេចក្តីអំណរអរគុណដល់បងប្អូនរួមជាតិដែលបានផ្ញើសារសួរជាជំសំណួរដល់រូបខ្ញុំដោយការឆ្ងល់មិនទើសសង្ស័យក្នុងការកំបាំងតែក្រុមគ្រួសារស្ដេចយួនបានឡំធ្វើជាស្ដេចខ្មែរអស់រយៈជិត100ឆ្នាំកន្លងទៅហើយម្យ៉ាងវិញទៀតរូបខ្ញុំសារមរិនសូមថ្លែងនៅសេចក្តីអំណរអរគុណកោតសរសើរទៅដល់លោកអៀកំស្រីនៅឆន្ទៈដ៏មោះមុតទាំងទឹកចិត្តខ្លាំងក្លាវោហារទិស្ដីឧត្តមគតិដ៏ល្អបំភ្លឺឆ្លុះបញ្ចាំងយកប្រវត្តិសាស្ត្រនិងឯកសារដែលកប់ទុករាប់សិបឆ្នាំកន្លងមកហើយមកបំភ្លឺវែងញែករៀបរាប់វិភាគនយោបាយក្រៅសម្ព័ន្ធដើម្បីឲ្យមហាជាតិនិងយុវជនយុវនារីកូនខ្មែរជំនាន់ថ្មីយល់ដឹងបានលឺបានយល់នៅអ្វីហៅថាការពិតនិងជំរុញឲ្យមហាជាតិទាំងក្នុងនិងក្រៅប្រទេសមានសន្ទុះលបួនខ្លាំងដើម្បីរំដោះប្រទេសជាតាមបណ្ដាញ Facebook ជាអ្នកវិភាគនយោបាយនិងសង្គ្រោះជាតិក្រៅសម្ព័ន្ធឯករាជ្យសេរីភាពនិងយុត្តិធម៌ជាកូនខ្មែរ
ស្នេហាជាតិការពារទឹកដីហ៊ានចេញមុខពុំខ្លាចស្លាប់ប្រឈមមុខតទល់និងចៅឈ្លានពានយួនកុម្មុយនីសហាណូយដែលកំពុងតែលីត្របាក់ទឹកដីព្រះរាជាណាចក្រកម្ពុជាសប្តាហ៍ថ្ងៃជាអ្នកបានពីកិច្ចការប្រចាំបំពេញឆ្នាំរាល់ថ្ងៃដើម្បីស្រោចស្រង់ប្រទេសជាតិអង្គរួមស្មារតីកូនខ្មែរដើម្បីឲ្យងើបឈរតតាំងទទួលជំរុញមហាបាតកម្មទំដាក់ប្រទេសជាតិពីចៅយួនឈ្លានពានកុម្មុយនីសហាណូយនៅជាទីបញ្ចប់រូបខ្ញុំសរាមរិនប្រងទាំងគ្រួសារសូមជូនពរជ័យសិរីសួស្តីឆ្នាំថ្មីដល់ប្រជាជាតិទាំងក្នុងនិងក្រៅប្រទេសក្នុងពិភពលោកជួបតែសេចក្តីសុខត្រជាក់ត្រជុំនិងពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ